បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានថ្មីនិងជំរាបជូនដែលមានចំណងជើងថាដំណឹងក្តៅក្តៅអស់ក្តីបារម្ភទៀតហើយពេលនេះសាច់ជ្រូកលក់នៅទីផ្សារសុទ្ធតែមានត្រាបញ្ជាក់ពីមន្ត្រីជំនាញថាជាសាច់ជ្រូកល្អសាច់មិនឆ្លងជំងឺខ្ញុំពេញបងប្អូនច្បាស់ច្បាស់ជ្រាបរួចមកហើយថានៅក្នុងពេលនេះជំងឺឆ្លងដ៏សាហាវតាមសាច់ជ្រូកដែលគេហៅថាប៉េះជ្រូកអាហ្វ្រិកពេលនេះជំងឺនេះកំពុងតែរីកត្បាតយ៉ាងខ្លាំងទៅលើបងប្អូនខ្មែរយើងនៅតាមបណ្ដាខេត្តជាច្រើនដូចជាខេត្តរតនគិរីខេត្តត្បូងឃ្មុំខេត្តស្វាយរៀងនិងខេត្តតាកែវបើយោងទៅតាមការបញ្ជាក់ពីសំណាក់មន្ត្រីដែលជំនាញទៅលើសាច់ជ្រូកបានបញ្ជាក់ឲ្យដឹងថាសាច់ជ្រូកគ្រប់សត្វឃាតក្នុងរាជធានីភ្នំពេញដែលយកមកលក់នៅទីផ្សារសុទ្ធតែមានការបោះត្រាបញ្ជាក់ពីគុណភាពសាច់ជ្រូកនិងធានាថាជាជ្រូកមិនមានជំងឺនោះឡើយបើហាបាសំទោសឲ្យម្យ៉ាងវិញទៀតសាច់ជ្រូកនៅលើផ្សារដំកោត្រូវបានមន្ត្រីជំនាញត្រួតពិនិត្យដោយបោះត្រាបញ្ជាក់ពីគុណភាពត្រឹមត្រូវដែលប្រជាពលរដ្ឋអាចបន្តការហូបសាច់ជ្រូកដោយសប្បាយគឺមិនមានក្តីបារម្ភជ្រូកឈឺងាប់ដោយមានជំងឺប៉េះជ្រូកអាហ្វ្រិកនោះឡើយបាទឥឡូវនេះបាទមន្ត្រីជំនាញបានបញ្ជាក់ឲ្យសាច់ជ្រូកដែលមានគុណភាពបាទលោកនៅទីវិសាសុទ្ធតែបោះត្រាបាទបងប្អូនមិនបាច់ព្រួយបារម្ភទៀតឡើយបាទអាចហូបសាច់ជ្រូកបន្តទៀតបានបាទបាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដានព័ត៌មានបាទសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗទាំងអស់គ្នាបាទសូមអរគុណនិងសូមជម្រាបលា